បើលោកប៉ាចង់សួរអីសួរមកតើអាចទៅរួចទេគឺអាចទៅរួចតែយ៉ាងណាក៏ដោយកុំភ្លេចនៅអ្វីដែលសុភាគេលើកឡើងលោកពូវិភពខ្ញុំនឹងធ្វើឲ្យបានទោះជាខ្ញុំត្រូវឈឺក្បាលរសារគាត់ក៏ដោយនៅពេលដែលខ្ញុំរៀបការរួចពេលណាខ្ញុំនឹងចាត់ការគាត់ឲ្យអស់លក្ខតែម្ដងតែយ៉ាងណាកូនត្រូវប្រយ័ត្នខ្លួនឯងផងណាបាទស្មានេះទៅហើយគេទៅណាគេអញ្ចេះមិនទាន់ឃើញម្ហូបបាយទៀតហើយនេះទៅមកពីណាមានសុំអីចាលើដៃថ្វាយព្រះគុនធាបើអញ្ចឹងខ្ញុំគិតលាទៅវិញស្រឹងណាចាខ្ញុំលាទៅវិញស្រឹងវិញចាក្មួយហើយនេះឯងទៅមកពីណាឯងមានគូតដឹងហើយឯងតើណាមកណាជាមួយនឹងប្រុសផ្សេងអញ្ចឹងឯងមិនខ្លាចមាត់ញាតិនឹងទាទេអីខ្ញុំមានធ្វើអីខូចខាតណាម៉ែប៉ុន្តែឯងដឹងទេមាត់អ្នកស្រុកណាគេមិនទុកឲ្យយើងទេតាំងពីជាប់ពាក្យហើយឯងធ្វើការងារអីក៏មិនជាប់លាប់ដែរធ្វើនេះបន្តិចធ្វើនោះបន្តិចងោតលិចងោតកើតឯងធ្វើបែបនេះតើបានអីមកវិញប្រយ័ត្នតាមេតាគេអន់ចិត្តគេផ្ដាច់ពាក្យវិញតិចថាម៉ែនេះមិនបានប្រាប់ខ្ញុំសុំទោសម៉ែពីថ្ងៃនេះទៅខ្ញុំនឹងខំធ្វើការហើយមិនកើតរឿងផ្សេងទៀតទេម៉ែមិនចង់បន្ទោសឯងទេតែឯងធ្វើនេះវាហួសហេតុពេករៀនប្រាសតិឲ្យច្រើនជាអារម្មណ៍អ្នកដែលប្រាអារម្មណ៍ច្រើនគឺជាមនុស្សល្ងង់ខ្ញុំសន្យានឹងម៉ែខ្ញុំនឹងខំធ្វើការមិនឲ្យម៉ែពិបាកចិត្តទៀតទេធ្វើឲ្យបានដូចមាត់ផងមិនអាចប្រែឡើយធ្វើយ៉ាងណាចែកខ្ញុំថ្ងៃនេះសាសាមិននេះ
ែឯងមើលអីមើលម៉េចម៉ែមើលចៅមេតាហ្នឹងណាជប់មានអីផ្លែកទៅមេតាគេពុះអោដូចសពដងតើម៉ែផ្លែកតាគេពុះអោហើយណែគេដងទឹកដាក់ពីងពីបីពីងបែកញើក៏ខៀមិនក៏គេមិនឆប់គឺមកពីម៉ែមិនដឹងហ្នឹងណាម៉ែមិនដឹងអីគេធ្វើនេះគឺមិនមែនដើម្បីអ្នកណាម្នាក់ទេគឺគេធ្វើដើម្បីអារម្មណ៍គេបំភ្លេចអ្នកណាម្នាក់ហ្នឹងណាម៉ែនេះយ៉ាងម៉េចហ្នឹងណារីកូនប្រឹងប្រែងធ្វើការម្លឹងហើយអត់គិតសរសើរកូនទេគិតតែបង្វែរទៅឯណាឯណីឯណោះទៅវិញលោកប៉ាមានរឿងអីចង់ប្រាកូនមែនទេมันមានរឿងអីចង់ប្រើនោះទេគ្រាន់តែចង់សួរកូនថាកូននេះកំពុងចង់ទៅណាអូរកទៅបញ្ជាក់អ្នកតាមផ្ការនៅខាងមុខរោងបន្តិចมันចាំបាច់ទេរឿងនេះប៉ាបានចាត់ចែងរួចរាល់អស់ហើយនេះខ្ញុំយឺតជាងលោកប៉ាទៀតហើយណានេះក៏ព្រោះតែមកពីកូនមានអារម្មណ៍គិតតែពីរឿងរៀបការនោះអីបាទមែនលោកប៉ាថ្ងៃការកាន់តាគីខ្ញុំកាន់តែបុកពោះសម្រួលអារម្មណ៍ទៅណាធម្មតាធម្មតាទៅមិនអីនោះទេគឺរំភើបនឹងណាលោកប៉ាប៉ុន្តែទោះជាបុកពោះយ៉ាងណាក៏ដោយខ្ញុំបន់តែថ្ងៃការមកឆាប់ឆាប់ទេព្រោះខ្ញុំចង់កាន់ដៃមួយទៀតតែទៅមុខរហូតជាមួយនឹងគ្នាមិនយូរទេតែមួយខែទៀតតែប៉ុណ្ណោះខ្មិចបើកខ្មិចមកគឺដល់ហើយបាទលោកប៉ាគេណហឹកហាក់ណាកាហ្នឹងមិនអោយហឹកហាក់មិនបានកាកូនទៅវាយខែតមួយទាំងមូលហើយសុភាមិនមែនក្រទេគេមានទ្រព្យសម្បត្តិស្រុកស្រស់ណាហើលឺថាកាហ្នឹងកាំងໃຈអោយមានអោលុយម្រៀផងហ្នឹងជំរាបសួរអ្នកមីងលោកពូជំរាបសួរចេញមកដល់យូរអ្នកមីងណាយូរចុះមិនយូរមកឯហ្នឹងលវលការងារនៅផ្ទះបន្តិចហ្នឹងអ្នកមីងអ្នកមីងនេះកូនប្រុសរបស់ខ្ញុំណាជាមេសួរអ្នកមីងលោកពូនេះប្អូនប្រុសរបស់ខ្ញុំចាជាមេសួរលោកពូអ្នកមីងឪពុកម្ដាយក្មេងគេល្អអញ្ចឹងហើយបានមិនចង់ឲ្យកូនស្រីពិបាកបានហៅមកការផ្ទះខាងប្រុសហ្នឹងណាទៅថាការឲ្យមកនៅខាងស្រីហ៎ក្មួយចាអ្នកមីងនេះពិតជាសំណាងជន់សំណាងមែនចាកៅមានការអីហ៎
េតាហើយនៅគុណធៀមមកដែរអត់ណែកៅឯមិនគួរសួរទេក្រៃឯងជាកូនកំដររបស់មួយតាមអញ្ចឹងហ៎ហើយម្ដាយស្អីនិយាយបែបនេះណែខ្ញុំមិនមែនកូនកំមុំទេណាអញ្ចឹងហើយខ្ញុំចង់ដើរទៅណាក៏បានដែរនិយាយអញ្ចឹងភ័ន្តចង់មើលអាតាអត់ស្អាតទេណាម៉ែទៅមើលជាមួយគ្នាម៉ែវតាដើរម៉ែវជាសួរលោកបាទជំរាបសួរជំរាបសួរជំរាបសួរបងគ្នាជំរាបសួរអរគុណណាស់ដែលបានអញ្ជើញចូលរួមចាអ្នកបងពិតជាអរគុណខ្លាំងណាស់ដែលអ្នកទាំងអស់គ្នាផ្ដល់កិត្តិយសចូលរួមក្នុងកម្មវិធីនេះជំរាបសួរចាអរគុណសម្រាប់ការចូលរួមចាអ្នកបងកុំនិយាយអញ្ចឹងអីសិតតែអ្នកស្រុកគ្នាឯងតាអញ្ចឹងចាំចូលរួមកាត់សក់ទាំងអស់គ្នាណាចាអ្នកបងមើលទៅតឡងទាំងពីរពិតជាសមគ្នាដល់ហើយស្អាតស្អាតដូចគ្នាអូហូយច្បាស់របស់ខ្ញុំគឺថាត្រូវតែស្អាតដូចខ្ញុំអញ្ចឹងតាមស្រួលចុះណាចាជំរាបសួរសង្ឃឹមថាឯងជួយមើលការខុសត្រូវផងណាមានអីចាំជួយខ្ញុំទៅមើលមើលការរៀបចំបែបនេះល្អអត់ស្អាតតែមិនដឹងតែពេលណាបានកូនខ្ញុំកែម្ដងឲ្យភ័ន្ធនេះគេឆាប់រកកូនកំមុំឲ្យមួយទៅមិនដឹងតរណាទីមេវិស្នាអស់យើងបានរស់នៅជាមួយគ្នាចាំបាច់ឲ្យយើងស្គាល់គ្នាចាំបាច់ឲ្យយើងស្រឡាញ់គ្នាធ្វើអីស្រឡាញ់គ្នារាប់ឆ្នាំចុងក្រោយហើយជាគេរៀបការចោលខ្ញុំហេតុអីក៏ជាធោះសម្រាប់ខ្ញុំម្ល៉េះនេះក៏ជាធម៌សម្រាប់ខ្ញុំម្ល៉េះហេតុអីហេតុអីក៏នាងរៀបការចោលខ្ញុំThank you.
ន្ធាបងមកជួបតាក់ទោមកទៅតាយ៉ាងពិតប្រាកដប៉ុន្តែបើមានរឿងណាកើតឡើងដល់ចៃដន្យគឺបងចង់ឲ្យកន្ធាយកចិត្តរបស់បងខ្លះកុំពេកខ្លះព្យាយាមកាត់សេចក្តីដល់ខ្លួនឯងឯងចាប់ពីថ្ងៃនេះតទៅបងនឹងនៅក្បែរកន្ធាបានច្រើនហើយបងក៏មិនចង់ឃើញកន្ធាសក់ទៅភ្នែកដែរពេលដែលបងឃើញកន្ធាសក់ទៅភ្នែកបងនឹងអាចគិតថាខ្លួនឯងអត់ខននិយមខ្លាំងដែលមើលរំលងមនុស្សដែលឲ្យតម្លៃបងនៅពេលដែលយើងរៀបការជាមួយនឹងគ្នាហើយបងចង់បានកូនម៉ាន់ណាសួរអីមិនចង់ទេអូហូយនេះជីវិតប្តីប្រពន្ធទៅតែរៀបគម្រងឲ្យបានលឿនទើបរស់នៅជាមួយគ្នាវាមានសុភមង្គលឬអត់សូមអាចារ្យទាំងពីរចាប់ដៃគ្នាតិចតិចជុំជិះរៀងរហូតណាចៅណាចាអរគុណតាឲ្យកូនទាំងពីរចេះស្រឡាញ់គ្នាណាកូនណាស្រឡាញ់គ្នារហូតដល់ចាស់កោងខ្នងបាទជាពិសេសនោះគឺត្រូវចេះយោគយល់គ្នាចាបាទម៉ាក់ជូនពរឲ្យកូនទាំងពីរនេះស្រឡាញ់គ្នាច្រើនច្រើនខំចេករបូតខំពោតរបេះហើយអ្វីដែលសំខាន់នោះគឺឆាប់មានចៅឲ្យម៉ាក់ពូណាចាម៉ាម៉ាសំគ្នាហើយស្អាតខ្លាំងទៅផងយំទឹកភ្នែកអីសោះណាបើធ្វើឲ្យប្អូនយំទឹកភ្នែកខូចចិត្តម៉ែយកប្អូនទៅផ្ទះវិញហើយបាទអាម៉ែ
កុំយំអីណាកូនចាអ្នកម៉ែរបស់លោកពូផុនជាមិនខានទេអើអត់អីហើយតោះពួកយើងចាប់បន្តកម្មវិធីទៀតទៅមិនអីទេណាកូនតើកូនបាទបងប្អូនមិនអីទេជួយអង្គុយវិញចុះតោះសម្រួលអាយ៉ាមកចុះឆាប់មកយកមន់ចេញទៅអត់អីទេបងប្អូនជួយអង្គុយវិញចុះណាតោះតាមសម្រួលមកតាណេះទឹកអរគុណកំពុងតែស្រែកស្រាប់ផងធ្វើការច្រើនអញ្ចឹងមិនហត់ទេអត់ទេគ្រាន់តែជិះទុកពេលវេលាអត់ប្រយោជន៍ដែរអញ្ចឹងហ៎បាទបងប៉ាជាមិនទាន់ដឹងទេមើលទៅដឹងរឿងអីខ្ញុំដល់កាក់រងការមកលឺគេនិយាយថាមានរឿងប្រាប់បងធ្វើអីមិនគិតទៅមើលទេវាមិនជារឿងរបស់បងទេបើនឹកបើខ្វល់បើបារម្ភទោះខំធ្វើការច្រើនប៉ុណាក៏អាចធ្វើបងភ្លេចបានដែរជប់ធ្វើបាបខ្លួនឯងទៀតទៅបើយកតែធ្វើការឲ្យលើកម្លាំងទៅជាឈឺបើមិនអាណិតខ្លួនឯងទេក៏គួរតែអាណិតយាយនឹងមីងដែរដែលអង្គុយចាំមើលថែរហូតនោះThank you.
សុំទោសផងណាដែលខ្ញុំចេះដឹងច្រើនចាត់កម្លាំងការពារឲ្យបានល្អក្រែងមានគេមកបង្ករឿងបាទលោកហើយត្រូវមើលបានគ្រប់ជ្រុងជ្រោយនៅបាទលោកប្រុសនេះគេមានចេតនាចង់មកអុកឡុកកម្មវិធីនេះមែនទេបាទលោកតាច្បាស់ជាវិផលមិនខានទេណាខ្ញុំក៏គិតដូចអ្នកម៉ែអញ្ចឹងដែរអាមែនតែវាគិតថាវាជាស្អីខ្ញុំបានចាត់ឲ្យគេការពារដោយសុវត្ថិភាពហើយមិនចាំបាច់បារម្ភទេតែខ្ញុំនៅតែបារម្ភបើសិនជាវិផលគេមានចេតនាមែនច្រឡាចោលនឹងកើតមានណាណាម៉ែនេះអ្នកម៉ែគិតថាខ្ញុំខ្លាចតែពិធីនេះមិនទាន់ចប់នៅឡើយទេណាកូនប៉ះពេលល្ងាចទទួលភ្ញៀវគេមកនោះតរៀបចំខ្លួនទៅចិត្តដល់ម៉ោងទទួលភ្ញៀវហើយត្រឹះហើយចៅទៅដូរសម្លៀកបំពាក់ទៅបាទលោកតាអញ្ចឹងខ្ញុំគិតលីលោកប្រុសដើម្បីមើលខាងក្រៅបន្តិចទៅចុះគ្រប់គ្នាកុំបារម្ភអីមិនអីនោះទេបានជូនមកផាងកញ្ញាដកម៉ៃសុបិនមួយថ្ងៃក្រម៉ៃមួយជាតិបានយកសងរស់រវើងអេមើលចាស់នេះកូនកំឡោះរបស់ម៉ាក់សម្លឹងមកកូនកំមុំរហូតតែម្ដងហើយម៉ាក់នេះមកពីកូនកំមុំរបស់ខ្ញុំតែខ្លួនស្អាតទេចាម៉ាក់ដឹងហើយថាស្អាតពីនេះលោកវិផុនតានោះបងវិផុនតាមមករកប្រកាសអីមិនខ្លាចជាប់គុកទេវិផុនពួកជនអន្តពាលសាក់នៅស្ងៀមទៅចៅកុំប្រេះដាស់ណាកូនពុតតាស្ដាប់តា
ពួកឯងឆាប់ធ្វើសជីវធម៌ខ្មែរទៅបាទលោកតាអ្នកណាចេញពួកលោកមកភ្ញៀវពិសេសចាំបាច់អញ្ជើញដែរនេះស្អប់ខ្ពើមគ្នាដល់ម្លឹងពីគុណធ្វើការជាមួយគ្នារាប់ឆ្នាំការកូនមួយទាំងមូលមិនអញ្ជើញមិត្តភក្តិចូលរួមទេតែមិនអីទេខ្ញុំមកជូនពរក្មួយនិងអតីតកូនរបស់ខ្ញុំក៏បានដែរកុំគិតថារឿងដែលកើតឡើងថ្ងៃនេះស្មានតែខ្ញុំមិនដឹងអីសោះថាជាស្នាដៃរបស់ពូមកក្រាស់មិនចេះខ្មាស់គេអរគុណប្រពន្ធស្មៃដែលសរសើរបងកុំភ្លេចថាភ្ញៀវដែលគេមិនបានអញ្ជើញគឺគេមិនរាប់សូមអនុញ្ញាតផងតកែតខ្ញុំមកនេះល្អទេខ្ញុំហូបរួចចង់ដៃត្រឡប់ទៅវិញអ្វីដែលយើងចង់ធ្វើគឺយើងត្រូវតែធ្វើទោះបីមានអ្នកណាក៏មិនអាចហាមបានសាក់ភ្ញៀវគេអញ្ជើញមកធម្មតាទេអញ្ជើញគេចូលក្នុងទៅសំជើញបងបារម្ភទេមានបងនៅទីនេះអត់អីទេចៅតែខ្ញុំបារម្ភណាស់កូនកុំបារម្ភអីមិនអីនោះទេមិនអីទេណាកូនតាមមកបួលផឹកវិញអឯងក៏ឆ្ងល់ដែរវិញកើតអីអាមេតាធ្លាប់តែឃើញត្រឹមទៅតែថ្ងៃនេះអូគឺផឹកដើម្បីកាត់ចិត្តនោះអីកុំកាត់ច្រើនពេកបើពិបាកចិត្តពេកយើងលេបទាំងមូលទៅបងបងនិយាយត្រូវដែរប៉ុន្តែមិនដឹងនឹងត្រូវនឹងអីអខ្ញុំមិនហ៊ានទេហើយខ្ញុំក៏សុំទោសបងៗទាំងអស់គ្នាផង
ថ្ងៃនេះខ្ញុំសូមឈួតតាំងមួយថ្ងៃទេចាប់ពីស្អែកទៅខ្ញុំនឹងខ្លាចជាមនុស្សត្រឹមត្រូវវិញហើយនៅយើងពីណែតាកុំប្របខំក្មេងស្រាច្រើនគឺវាមិនកើតទេណាធ្វើចឹងមិនកើតមិនកុំកើតបងដាក់ជើងផឹកហ្នឹងណាពីណែតាចុះលបងឯងហ្នឹងកំពុងតែធ្វើអីផឹកតែមិនបានផឹកច្រើនទេណាគ្រាន់តែយូរយូររាល់ថ្ងៃហ្នឹងនិយាយដល់អត់និយាយចឹងបងចូលរួមសោកស្ដាយផងសង្ស្រាដែលស្រឡាញ់គ្នារាប់ឆ្នាំបែរជាត្រូវរៀបការជាមួយអ្នកផ្សេងកុំតែខ្វល់បន្តិចទៀតមេតានឹងចូលរួមការដូចគ្នាធ្វើម៉េចយើងគ្មាននិស័យគេអ្នកមានគេរកតាអ្នកមានគ្នាគេហ្នឹងមិនអត់គ្នាត្រូវកុំតែខ្វល់តែខ្វល់ផឹកតែកុំតែភ្លេចទេលើកទៅចូលមួយដាក់ឯងឡើងឡើងបងជួយចុះទៅសบายជួយតើបាយដល់អត់តែឲ្យបងសាក់អញ្ជើញកដោក្អែទៅចុះចាំតែត្រាំត្រូវអតិពលស្នាននេះធ្វើឲ្យមនុស្សពួកវីមែនផឹកយូរទៅខូចថ្លើមខូចប្រមាត់អស់ហើយចុះវាពាក់ពួនអីនឹងថ្លើមប្រមាត់ដែរបើភ្លើតែផឹកយូរទៅវាខូចឲ្យថ្លើមប្រមាត់ហ្នឹងអូមែនយាយអើយមិញអើយ
ហេតុអីទៅទប់របងហេតុអីក៏អូនរៀបការចោលបងមុតិតាมันอาจตายลายเธอยังนานรวมถึงแม้นเชื่อตัวหนึ่งทีจับประดามจับบรรทับเพียบตระบังมันไม่กายรบก็สะอาดและชาวไว้เพียงเพลงได้ทำไมบากาซูการ์ฟรีเนี่ยมีนจมือถึงนมแอมก็อาจเปิลกำลังบานบากาเลิฟไปเพสยะเปิลกำลังเฮ้ยไอ้เฮ้ยไอ้เฮ้ยไอ้ก็เรียบการเจ้ามองนี่ผักแมนเตนมองเหรอให้ได้ก่อนสะเพียบดาวถนัดนี่ฮะเมตตาสะเพียบแบบนี้มาตามพลังมาก่อนฮะเออนั่นยกเกะดักเลยแกร์เต้โนติตาครัวต่อมอลติตาการเจ้านั่งไงนั่งไงนั่งไงโอ้นาโอ้โหช่วยดักเลยถนนถนนช่วยไอ้หลังพงเล็กๆด้วยไอ้ไอ้ข้าช่วยมือหน่อยพักจานเพ่ปัดมาไงเมตตาไม่ใช่ต้นไม่ใช่ตั้งมาใดแล้วนะเมตตาบ้านมึงนึกรอได้ยินเมตตาผมคุยนั่งมาจบเรื่องแบบนี้สักคุณเต่าสนอยมึงรอแต่มาเมตตาអរគុណណាស់ក្មួយអរគុណណាស់ណាក្មួយមីងអរគុណណាស់កូនកំឡោះបែកបាក់មកល្ងាចទៅសំណំផឹកទេហ៎ត្រូវជាខ្ញុំនេះក៏អរៀបការជាមួយអ្នកផ្សេងម៉ែពួកដល់ទៅនេះសោះកូនមួយតាបងស្អប់អូនអោះជួយមួយហាក់មកមកបានហើយយ៉ាស្វឹងដាក់អីទេប្រែមកបានអោះនេះអេជួយមួយអបអបងប្លង់ខ្លួនកុំមកណាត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 ាមកเฮ้ยทําไมทําไมเฮ้ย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 ฮะพลังพลังพลังทุกที មកលោកក្នុងពិធីមង្គលការចៅអញផងលោកដូចជាហួសហេតុពេកហើយហ៊ានបោះបកកូននៅកម្មវិធីនេះលោកគិតថាខ្ញុំខ្លាចឆាប់អស់គេទៅលេងហែកស្គាល់យើងគេណាពីផុនអើយគេយ៉ាងម៉េចហើយកុំកាត់អីឡើយបងនេះចាំមិនហើយលោកចាំមិនហើយអត់អីទេបងឆាប់យកទៅពេទ្យទៅឆាប់យកគេទៅពេទ្យទៅទៅលោកស្រីលោកស្រីយ៉ាងម៉េចណាយ៉ាងម៉េចទៅហើយខ្ញុំមិនអីទេបង
នេះបើមូតិតាគេដឹងគេប្រកាសជាបារម្ភកូនមានប្រពន្ធហើយមិននៅខ្លួនមួយដូចមុនទៀតទេណាបាទលោកប៉ាបំណងប្រាថ្នារបស់ខ្ញុំបានសម្រេចហើយចាប់ពីថ្ងៃនេះទៅកូនត្រូវចាស់ចិត្តចាស់គំនិតបើចង់ធ្វើអ្វីមួយក៏ត្រូវគិតឲ្យបានម៉ត់ចត់ដែរកូនសាក់នេះគេចាស់ចិត្តចាស់គំនិតតាំងពីដើមមកម្ល៉េះមកពីបងតាមិនដែររវល់ជាមួយកូនតើមិនដឹងថាកូនប្រឹងប្រែងធ្វើការងារប្រពន្ធណានោះណាម៉ាណាម៉ាកុំជួយគ្នាមួយថ្ងៃបានទេមកកកខ្ញុំទៅតែចង់ណាម៉ាជួយតែនាំសារីសួស្តីចូលផ្ទះបន្តិចតែម៉ាក់មិនបានឆ្លោះជាមួយគាត់ទេម៉ាក់គ្រាន់តែចង់និយាយប្រាប់គាត់ឲ្យដឹងហើយចំណែកអ្នកខាងនោះក៏អញ្ចឹងដែរការឲ្យមិនទាន់ទេនាំគ្នាត្រឡប់ទៅផ្ទះវិញធ្វើប្រងើយដូចជាគ្មានខ្វល់អីសោះគួរណាស់តែចេះខ្លាចចិត្តក្រែងអ្នកនៅក្នុងផ្ទះនេះខ្លះអីក៏វិញឆ្ងាយម្ល៉េះហ៎វិញឆ្ងាយអីបងខ្ញុំនិយាយអ្វីជាការពិតតាបើធុយណាម៉ារឿងតែបន្តិចបន្តួចសោះក៏យកមកគិតដែរប៉ះជាគេហត់ហើយមកទៅនោះហើយចាស់យើងនេះមិនចេះហត់ទេអីណែអូនបើជ្រុលជាទទួលការងារពីគេទៅហើយនោះក៏ធ្វើឲ្យចប់ចុងចប់ដើមទៅបានទេហ៎ចាលោកចិត្តបុនម្យ៉ាងប្រឹកមិញនេះមូតតាគេមិនស្រីសួរខ្លួនទោះបីជានាងជាក៏ខ្ញុំមិនឲ្យនាងធ្វើអីដែរព្រោះខ្ញុំចង់ធ្នោប្រពន្ធរបស់ខ្ញុំដូចជាហួងហាយប្រពន្ធណាណោះបាទប្តីល្អតាលោកប៉ាគេយ៉ាងម៉េចជាមួយលោកពូវិផុនឥឡូវនេះគាត់កាន់តែខ្លាំងឡើងហើយតើពួកយើងគិតថាឲ្យគាត់ធ្វើបែបនេះបន្តទៀតកុំប្រកាន់គាត់អីណាកូនប្រហែលជាគាត់ស្វឹងហើយស្វឹងខ្ញុំគិតថាគាត់មានចេតនាមកអុកលោកវិធីមង្គលការខ្ញុំជាមួយនឹងមូតតាច្រើនជាងនេះកូនដូចជាគិតអកតេចំពោះគេពេកតែដឹងអីអូនថាតែមើលតើមានមនុស្សប្រមាណអ្នកទៀតដែលគេមិនបានជឿចូលកម្មវិធីផងក៏មានវត្តមានហើយមានចេតនាទៀតពិតមែនទេគ្រប់ពេលដែលយើងចាប់កំហុសលោកពូវិផុនអ្នកម៉ាក់តែតែចេញមកការពាររហូតខ្ញុំដូចជាមិនយល់ទេគឺម៉ាក់ហ្នឹងណាគ្រាន់តែការពារកូនមិនចង់ឲ្យកូនមានសត្រូវតែខ្ញុំក៏មិនចង់ឲ្យគាត់ដាក់អុកលោកគេឲ្យដូចគ្នាជាពិសេសរឿងណែតែប៉ាន់ជាមួយនឹងខ្ញុំសាក់គេនិយាយត្រូវយើងមិនត្រូវបណ្ដោយឲ្យវាផុនគេធ្វើតាមអំពើចិត្តនោះទេណែបងស្អីបងដែរណាប្រាប់ថាជាការរូបជីវ